ថ្ងៃទី3ខែមេសាឆ្នាំ1940 វេលាម៉ោង12:45នាទីប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់មានសេចក្តីសោកស្ដាយយ៉ាងអស្ចារ្យចំពោះការសោយប្រតិវង្គតនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារុត វេលាព្រឹកថ្ងៃទី26ខែឆ្នាំ1940ជាថ្ងៃទី1នៃព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះករុណាព្រះមហាកាន់ចនកោតព្រះចៅព្រះរាជអាណាចក្រកម្ពុជាជាអមចាស់ជីវិតលើត្បូងបានចាប់ផ្ដើម សម្តេចព្រះមហាក្សត្រិយនៃជាអមចាស់ជីវិតលើត្បូងទ្រង់តតនាយទាហាននៃកងទ័ពអាកាសខេមរៈភូមិន្ទហែព្រះកោនចុះតាមកដៃណាទៅតំកល់លើរាឆេនហើយហែចេញតាមទ្វារកណ្ដាលខាងមុខព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតទ្រង់ឡើងសោយរាជ្យសម្បត្តិក្នុងឆ្នាំ 1956 ព្រះអង្គជាព្រះរាជបុត្រានៃសម្តេចក្រមព្រះវររាជរណរិទ្ធនរោត្តមសុធិរសនិងសម្តេចខត្តយកល្យាណរាជសុដាភគវតីនរោត្តមផាងាងាមព្រះអង្គទ្រង់បានអភិសេកកាលពីឆ្នាំ 1920និងព្រះអង្គម្ចាស់សត្រិយនៃកូសុមៈនារីរតន៍ជាព្រះរាជបុត្រីនៃព្រះបាទសម្តេចព្រះស៊ីសុវត្ថិមុនីវង្ស ព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតត្រូវបានជ្រើសតាំងថ្វាយសោយរាជសម្បត្តិបន្តពីព្រះរាជប្រិយបុត្រឆ្នាំនៃព្រះអង្គដោយហេតុមកពីការដាក់រាជនៃព្រះបាទសម្តេចព្រះនរោត្តមសីហនុកាលពី ឆ្នាំ1955មុនពេលឡើងសោយរាជសម្បត្តិព្រះអង្គជាក្រុមប្រឹក្សាព្រះរាជសម្បត្តិនិងជាប្រធាននៃក្រុមព្រះរាជានុសិទ្ធិជាច្រើនលើកហើយមានព្រះសម្បញ្ញៈទទួលការខុសត្រូវលើព្រះអង្គ ក្នុងវេលាព្រះរាជប្រិយបុត្រនៃព្រះអង្គទ្រង់ស្ដេចយាងស្វែងរកឯករាជ្យបូជាដល់ជាតិប្រជារាជខ្មែរទាំងមូលមានសេចក្តីសោកស្ដាយជាទីបំផុតចំពោះព្រះប្រិយមហាក្សត្រដែលជាព្រះបិតាជាតិជាទីគោរព ខោនព្រះរាជទ្រព្យទាំងអស់នេះគ្មានឱកាសនឹងចេញមកសម្ដែងចំពោះព្រះភ័ក្រនៃព្រះអង្គទៀតឡើយព្រះបរមកោដបានហែចេញក្រៅតាមទ្វារកណ្ដាលខាងមុខទៅដល់ព្រះរាជរដ្ឋបោះសបុក ដើម្បីទៅកាន់ព្រះមេរុដោយសេចក្តីស្ងប់ស្ងៀម
ដំណើរការពិធីដង្ហែព្រះបរមសពមានប្រវែងប្រហែល 4 គីឡូម៉ែត្រ ប្រជាពលរដ្ឋខ្មែរគ្រប់ជាន់ថ្នាក់មកពីគ្រប់ទិស ហើយនឹងជាតិបរទេសជាច្រើនឈរដេកដាក់ពាក្យពេញតាមចិញ្ចើមថ្នល់ ដើម្បីនឹងសម្ដែងជារវៈភក្តីហើយនឹងថ្លែងសេចក្តីសោកស្ដាយចំពោះព្រះបរមសព គ្រឿងត្រៃចីវរនិងស្បង់បរិក្ខារផ្សេងៗ ព្រះទីនាំងអាសដងព្រះរាជរដ្ឋសម្រាប់ពិធីអភិសេក
ព្រះសង្ឃបានហែតាមវិធីបានឈប់ 3 ដងពេលឈប់ម្ដងម្ដងព្រះសង្ឃ 66 អង្គថ្វាយព្រះសត្តបកដល់ព្រះវិញ្ញាណខន្ធនៃព្រះបរមសព ព្រះរាជរដ្ឋបុស្សបុកបានហែកាត់ព្រះបរមរាជវាំងជិតមកដល់បរិវេណព្រះមេរុ សម្ដេចព្រះមហាក្សត្រិយានីនិងសម្ដេចព្រះឧបយុវរាជទ្រង់រងចាំព្រះបរមសព